អនុញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអសាទរណាកុនសម្រេចសែនជំនួសឲ្យរៀបការខំដំនិងបំពែកជញ្ជៀនជាមួយនឹងគូស្នេហ៍តារាសម្ដែងប្រុសរូបសង្ហាលោកណាកុន២មួយឆ្នាំទៅមួយឆ្នាំកាន់តែទទួលបានភាពល្បីល្បាញ ក្នុងសង្គមសិល្បៈដោយបច្ចុប្បន្នតារារូបនេះមានភាពមុំមេញឹកជាខ្លាំងជាមួយនឹងការថតខ្សែភាពយន្តហើយក៏តែងតែទទួលបានដំណើរជាតួឯកជាញញបើទោះបីជារវល់នឹងការងារតែពេលនេះរូបលោកបានរកឃើញមជ្ឈัสណ័យមកស្អំបេះដូងដែលគូស្នេហ៍លោកមិនមែនជាអ្នកសិល្បៈដូចគ្នានោះទេយ៉ាងណាមិញក្រុមបានបញ្ជាមុខជាសាធារណៈ រយៈពេលជាច្រើនខែឆ្នាំមកនេះពេលនេះតារាប្រុសរូបសង្ហានឹងគូស្នេហ៍បានសម្រេចចិត្តរៀបចំពិធីសែនជំនួសឲ្យការរៀបការធំដុំស្របពេលរដូវកាលគូវីដដោយនៅក្នុងកម្មវិធីសែនចងដៃរបស់លោកនិងភរិយារូបនេះក៏ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងដែរគឺមានការរៀបចំពិធីប្រពន្ធទៅយ៉ាងអធិកអធម ពិសេសប្រព្រឹត្តទៅដោយស្នាមញញឹមនិងក្តីរីករាយតែម្ដងបើទោះបីជាມັນរៀបចំធំដុំក្តីប៉ុន្តែគ្រូសាររបស់គាត់ហាក់បីដូចជាយល់ចិត្តយល់ថ្លើមគ្នាស្រឡាញ់គ្នាគូអោយចរណែនមែនតើជាសូមចូលរួមអបអបផងពេលនេះតារាសម្តែងប្រុសដល់លបីឈ្មោះលោកណាខុនបានចូលរោងការហើយដោយរៀបចំពិធីសែនព្រេងលក្ខណៈគ្រូសារ ມັນបានរៀបចំពិធីអភាពិភាຖុំដំឡួយដោយសារតែបញ្ហាໂຄວິດ19យើងឃើញថាគូស្នេហ៍របស់គាត់ហាក់បីដូចជាមានវ័យចំណាស់ជាងគាត់បន្តិចប៉ុន្តែនៅតែស្រស់ស្អាតហើយក៏ស័ក្តិសមគ្នាលោកណាកុនມັນបានជ្រើសរើសអនាគតភរិយាជាតារានោះទេគឺជាមនុស្សសាមញ្ញដែលជាមនុស្សយល់ចិត្តយល់ថ្លើមនិងស្រឡាញ់លោកណាកុន ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា